ជនជាតិជប៉ុនដែលអាចទទួលបានទឹកផ្ទៃមុខសបំបត្តិបានទាំងភាពជ្រីជ្រួញហើយបំបត្តិបានទាំងបញ្ហាស្បែកមុខជន់ជួយឲ្យស្បែកមុខសភ្លឺថ្លាមករលោងបានលឿនទៀតផងប្រសិនបើបងប្អូនមានស្នាមអុចខ្មៅស្បែកមុខខ្មៅស្រអាប់ស្បែកសមិនស្មើគ្នារង្វង់ខ្មៅក្រោមភ្នែកហើយបងប្អូនចង់បានស្បែកសរលោងត្រឡប់មកវិញវីដេអូនេះគឺសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងបារាំងធំមួយឥឡូវនេះយើងត្រូវជូតដំឡូងបារាំងជួយកាត់បន្ថយស្នាមអុចខ្មៅជាប់មុខរង្វង់ខ្មៅក្រោមភ្នែកនិងធ្វើឲ្យស្បែកមុខសឥឡូវនេះយើងត្រូវច្របាច់យកទឹកម្សៅអង្ករជួយឲ្យស្បែកសកម្ចាត់ជាតិប្រេងដែលលើសនិងមិនតាក់ស្បែកមុខសូមកូររហូតដល់តែវារលាយអស់បន្តមកយើងត្រូវការទឹកដោះគោស្រស់ទឹកដោះគោស្រស់ជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែកសភ្លឺថ្លាដាក់ចំអិននៅបាក់ភ្លើងតិចបន្តកូររហូតដល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមរួចហើយបិទភ្លើងបន្ថែមទឹកដោះគោស្រស់2ទៅ3ស្លាបព្រាបន្ថែមទៀតប្រសិនបើវាខាប់ពេកសូមកូរឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចចាក់ចូលទឹកក្នុងខ្នងរួចហើយរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់តាំង7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាត Our hearts beat to the city streets We began to feel the fire We rise like tall buildings As the chemicals they take us higher រួចទុកចោលរយៈពេល30នាទីហើយលាងសម្អាតចេញដោយប្រើទឹកក្តៅអ៊ុនៗកុំភ្លេចលាបឡេឬប្រេងផ្ដាស់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន14ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ស្អីមករបស់បងប្អូននឹងមើលទៅមានសុខភាពល្អជាងមុនជាមួយនឹងស្បែកសភ្លឺថ្លាមករលោងជាងមុនហើយបញ្ហាស្បែកមុខរបស់បងប្អូននឹងកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនប្រើកាន់តែច្រើនលទ្ធផលកាន់តែលឿនខ្ញុំប្រកាសថាបងប្អូននឹងឃើញលទ្ធផលតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង Now the more